ដំណើរការរចនាសម្ព័ន្ធគឺយើងត្រូវពិនិត្យវាតម្លៃជាប់ជាប្រចាំទៅលើការកែសម្រួលឬពង្រឹងរចនាសម្ព័ន្ធដើម្បីឲ្យឆ្លើយតបទៅនឹងសំណូមពរភារកិច្ចពេលបច្ចុប្បន្នទៅអនាគតប៉ុន្តែកងយោធពលខេមរៈភូមិបិណ្ឌគឺយើងមានប្រវត្តិយូរហើយមិនសមវិញក៏យើងប្រគប់គប់កំណើតនៃកងយោធពលខេមរៈភូមិបិណ្ឌប៉ុន្តែគ្រប់សម័យកាលហានិភ័យនៃការប្រឈមគឺខុសគ្នាដែលយើងឆ្លងកាត់ជាក់ស្ដែងការប្រឈមនឹងការពីគម្រាមកំហែងបច្ចុប្បន្នពីសង្គ្រាមបែបប្រពៃណីសង្គ្រាមបែបប្រើប្រាស់កម្លាំងធំទល់កម្លាំងធំនៅកម្ពុជាគឺមានហានិភ័យតិចប៉ុន្តែអ្វីដែលយើងត្រូវយកចិត្តដាក់គឺការប្រឈមនឹងហានិភ័យសន្តិសុខបែបមិនប្រពៃណីក្នុងនោះការប្រយុទ្ធប្រឆាំងជាមួយនឹង អពើភារកម្មអូក្រិដ្ឋកម្មផ្សេងៗការប្រឈមជាមួយនឹងគ្រោះមហន្តរាយគ្រប់ប្រភេទហើយនឹងហានិភ័យពីសន្តិសុខផ្នែកបច្ចុប្បន្នបច្ចេកវិទ្យាជាមួយ Cyber Security កិច្ចការទាំងអស់នេះគឺទាមទារឲ្យគ្រប់ស្ថាប័នជាពិសេសកម្លាំងសន្តិសុខក្នុងនោះមានកងទ័ពផងដែរបន្តយកចិត្តទុកដាក់នៅក្នុងការវាយតម្លៃ និងការសម្រួលរចនាសម្ព័ន្ធរបស់យើងដើម្បីឲ្យឆ្លើយតបនៅក្នុងរយៈពេលប្រមាណឆ្នាំនេះកងទ័ពយើងបានកែសម្រួលនៅរចនាសម្ព័ន្ធហើយជាពិសេសតាក់ទងនៅក្នុងកងទ័ពជើងគោកជើងទឹកជើងអាកាសបញ្ជាការឋានទ័ពពិសេសនៅទីនេះក៏យើងមានការរៀបចំទី 1 ការប្រឈមទៅនឹងគ្រោះមហន្តរាយដែលយើងកើតជាយុយឲ្យកម្លាំងកងទ័ព ក៏ចូលរួមជាមួយនឹងកម្លាំងកងរាជកម្លាំងនគរបាលជាតិប្រភេទតបផ្សេងៗដែលយើងចូលរួមនៅក្នុងការសង្គ្រោះនេះប៉ុន្តែទាមទារឲ្យត្រូវការរៀបចំរចនាសម្ព័ន្ធទឹកកម្លាំងដើម្បីត្រៀមនឹងបំពាក់សម្ភារៈនិងបំពើកន្លងទៅយើងបានរៀបចំបង្កើននៅឆ្នាំ 2020ប្រហែលឆ្នាំនេះយើងបង្កើតកងសង្គ្រោះគ្រោះមហន្តរាយបន្ថែម នៅតាមបណ្ដាយុទ្ធភូមិភាគកងពលធំនិងកងពលតូចមួយចំនួនដែលពីមុនរចនាសម្ព័ន្ធយើងអត់មានទេរចនាសម្ព័ន្ធយើងពីមុនគឺត្រៀមលក្ខណៈសម្រាប់ទំនៀមសង្គ្រាមបែបប្រពៃណីបាទការប្រយុទ្ធការពារបូរណភាពទឹកដីឬសង្គ្រាមតបជាមួយតបប៉ុន្តែតួនាទីភារកិច្ចរបស់យើងត្រូវប្រែប្រួលការពង្រឹងនៅសមត្ថភាពបែបនេះគឺជាកិច្ចការសំខាន់ មិនក្នុងជួរហិយត្រាយើងក៏មានឃើញកម្លាំងសង្គ្រោះគ្រោះមន្ត្រីអគ្គិភ័យផ្សេងៗដែលបំពាក់